ទៅទៀតនេះក៏ដល់ភារៈរបស់កីឡាករគុណខ្មែររបស់យើងគឺកីឡាករពេជ្រអាទិទេ Yo, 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 ladies and gentlemen, please welcome Prince Artite! Everybody make some noise, Jim Johnson! 这就是我们今天第二场比赛的蓝方选手，来自柬埔寨的皮查阿提特。这场比赛依然是高棉拳的规则。接下来，掌声有请他对手来自中国的红方选手刘俊超。បន្តទៅទៀតនេះក៏សូមស្វាគមន៍ បានចំនួន33ដងឈ្នះ30ចាញ់3ផ្ដួលដោយគូប្រកួតដែលសន្លប់ចំនួន8ដងអស់លោកលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កីឡាករបង្គោលក្រហមលីវជុនចៅ មិនថាកីឡាករខ្មែរមិនថាកីឡាករបរទេសពេជ្រអាទិទេពគឺមិនដែលចាញ់បាទឥឡូវយើងចាំមើលបាទការជួបជាមួយនឹងកីឡាករចិនបាទលីវជីងឆាវបាទលីវជីងឆាវ33ប្រកួត បាទសម្រាប់ខាងបរទេសគិតថាបាត់ពិសោធន៍នេះមិនតិចទេបាទមិនតិចទេបាទព្រោះថាបាទខាងបរទេសបាទក្រៅពីគុណខ្មែររបស់យើងគឺការប្រកួតរបស់គេមិនញឹកញាប់ទេឥឡូវទឹកទី1ចាប់ផ្ដើមពេជ្រអតិទេពស្ថិតនៅមង្គលខៀវបាទខាងកីឡាករចិនបាទលីវជីងឆាវបាទស្ថិតនៅមង្គលក្រហមបាទឬខ្ពស់ជាងពេជ្រអតិទេពបន្តិចបាទពេជ្រអតិទេពបាទគឺតម្រង់នៃការវាយរបស់គាត់គឺមិនចេះថយដើរចូលទឹកក្រោមពីរជើងឆ្វេងលូករបស់ពេជ្រអតិទេពអាចដូរកំដាប់ដៃច្រើនបីស្ដាំរបស់ពេជ្រអតិទេពវិញស្ដាំខាងក្រោមលផុតសងស្ដាំវិញចាក់ជង្គង់ឆ្វេងពីកីឡាករចិនចាក់ឆ្វេងពីពេជ្រអតិទេពចាប់ជើងវាយឆ្វេងសងទឹកមួយមិនស្ទាបទងច្រើនបដូរកំដាប់ដៃរឿងទូជាងគេបន្តិចរបស់ពេជ្រអតិទេពទាត់ទៅទាត់មកទាត់ក្រោមរបស់ពេជ្រអតិទេពឆ្វេងស្ដាំដូរកំដាប់ដៃឆ្វេងស្ដាំរបស់ពេជ្រអតិទេពមុខកែងស្ដាំសងពីកីឡាករចិនអាយ៉ាបាទសមត្ថភាពរបស់ម្ចាស់ផ្ទះក៏មិនធម្មតាដែរណាបាទទាត់ក្រោមដល់ចូលដូរកំដាប់ដៃឆ្វេងស្ដាំស្ដាំរបស់ពេជ្រអតិទេពលូតបីស្ដាំសងចូលស្ដាំរបស់ទេពមុខកែងស្ដាំរបស់ពេជ្រអតិទេពកែងឆ្វេងមកទៀតបាទលេងកែងហើយព្រោះនេះវាយលក្ខណៈគុណខ្មែរបាទអត់មានបិទអីទេទាត់ក្រោមរបស់ពេជ្រអតិទេពឆ្វេងស្ដាំទាត់ក្រោមសងពីកីឡាករចិនបាទនេះខាងភ្លេងគុណខ្មែររបស់យើងបាទទៅដល់ប្រទេសចិនតែម្ដងឆ្វេងរបស់ពេជ្រអតិទេពដើរចូលធាក់ឆ្វេងពីពេជ្រអតិទេពមុខកែងស្ដាំបាទបត់ទៅតឹងបាទបុកឲ្យឆ្វេងថែមមួយទៀតធាក់ស្ដាំពីពេជ្រអតិទេពទាត់ឆ្វេងបីស្ដាំសងពីកីឡាករចិនបីស្ដាំរបស់ពេជ្រអតិទេពចូលចាប់កទាញចាក់ជង្គង់កែងឆ្វេងពីបាទលាវជីងឆាវកែងស្ដាំរបស់ពេជ្រអតិទេពទាញមុខកែងស្ដាំទៅទៀតបែរខាងក្រោយកែងបកចាប់គ្រាលោកអញ្ញាក៏ដែរញែកទឹកទី1ក្អោម៉ាស៊ីនតែម្ដងឆ្វេងស្ដាំរបស់ពេជ្រអតិទេពចូលស្ដាំសងវិញរឿងថយកម្លាំងបន្តិចបាយស្ដាំរបស់អតិទេពកែងស្ដាំសងដូកែងបាទបាត់ស្ដាំឆ្វេងរបស់កីឡាករចិនកែងស្ដាំសងរបស់ពេជ្រអតិទេពកែងស្ដាំរបស់អតិទេពកែងស្ដាំរបស់អតិទេពអូបាទសំបីតែឯកឧត្តមខៅចាយប្រធានសហព័ន្ធគុណខ្មែរក៏ភ្លឹកបាទក្នុងជក់បាទជាមួយនឹងការប្រកួតនេះដែរឥឡូវចាំមើលចេះកីឡាករចិនបែកបាត់ទៅហើយបាទលេងកែងបាទជាមួយនឹងគុណខ្មែរបាទម្ចាស់ដើមណាបាទកាយរបស់អតិទេពបុកទៅបុកមកបាញ់បាញ់ឥឡូវកីឡាករចិនបែកបាទចិញ្ចើមខាងឆ្វេងដែរឡើយអាញាកដាកំពុងទៅឲ្យគ្រូពេទ្យពិនិត្យមើលអូបាទខាងអ្នកទស្សនាបាទចិននេះឡើងភ្លឹកបាទជក់បាទស្រាវបាទជាមួយនឹងកែងគុណខ្មែរអតិទេពបាទគុំយូរហើយបាទកែងទៅស្រុកខ្មែរអត់ចិត្តដល់ទៅលេងកែងដល់បាទប្រទេសចិនបាទគូនេះគឺត្រូវគ្នាតែម្ដងបាទឈោបីដូចទៅតែម្ដងបាទថាកណ្ដាប់ដៃមិនថាកែងបាទជក់ចិត្តក្លឹងបាទដូចគ្រុត បាទពេជ្រអាទិទេពបាទគ្រុតកញ្ញាំដែកណារហ័សរបស់គាត់ថ្មីបាទសម្ពោធតាលើកទី1ក្នុងការរៀបចំបាទថា start ថ្មីបាទសម្រាប់រៀបចំកម្មវិធីផ្ដាល់របស់អឺមីផងឥឡូវបាទពិនិត្យបាទគ្រូពេទ្យលោកកញ្ញាកដាលផងគ្រូពេទ្យផងឥឡូវយើងទៅមើលរូបភាពយើងកន្លែងបែកនេះបុកបាទម្ដាយស្ដាំនេះអត់ទាន់កែងទេឆ្វេងរបស់អតិទេពធាក់ឆ្វេងចាប់ជើងមកបីឆ្វេងបុកកែងសងរបស់អតិទេពបាទបូកដាប់ដៃដល់នេះបាទស្ដាំឆ្វេងចូលស្ដាំរបស់អតិទេពផ្ទះស្ដាំបាទបីរវងប្រច័នទាត់ក្រោមវេស្ដាំបាទកែងត្រង់នេះហើយបាទប្រឆិតបែរមកទៀតបែរចំពីមុខវិញទីត្រង់នេះបីស្ដាំចូលគុំវិជាកែងស្ដាំសងវិញបាទចិនក៏កែងបាទគុណខ្មែររបស់យើងក៏កែងឥឡូវអត់អីទេបាទពេទ្យអាចបន្តការប្រកួតបានចូលហើយវៃស្ដាំបីពោះទឹកខាងក្រោមរបស់ពេជ្រអតិទេពជង្គង់ឆ្វេងសងវិកលាគុចិត្តបាត់កែងឆ្វេងសងកែងស្ដាំរៀកជាប់បាទក្រៀកជាប់បាទជង្គង់មិនសូវប្រមាណទេដាក់ទាំងពីរទេជង្គង់តែតេះតេះខាងចិនគេរឿងវែងជាងស្រាក់ដៃគ្នាផ្ទាក់ចោះផ្ទាល់ឡើងបុកជង្គង់ស្ដាំមួយលោកអញ្ញាកដាញែកវាយជាបន្តដើរចូលធាក់ឆ្វេងទាត់ស្ដាំសងបាទនេះអ្នកគ្រប់គ្រងខាងម្ចាស់ផ្ទះកែងស្ដាំរបស់អតិទេពបុកកែងឆ្វេងវាយស្ដាំសងដើរចូលពីពេជ្រអតិទេពដើរចូលលូកឆ្វេងធាក់ឆ្វេងពីពេជ្រអតិទេពឆ្វេងស្ដាំក្រៀកកទាស់ដៃជង្គង់ឆ្វេងពីកីឡាករចិនទាស់ដៃទាស់ដៃបាទដោះខ្លួនចេញពីអតិទេពជង្គង់ពីកីឡាករចិនវាយស្ដាំវាយឆ្វេងរបស់ពេជ្រអតិទេពទាត់ឆ្វេងចាប់ទឹកទី1អូយបាទវាយមកទឹកនេះបាទអរគុណដល់ភេសជ្ជៈបើកម្លាំងត្រាកុនបាទបើកម្លាំងដល់យិនសិនបាទគុណនឹង10បាទមានជាតិយ៉ាជាតិផ្អែមចេញពីផ្លែឈើស្រស់ធម្មជាតិតែម្ដងទឹកទី2ចាប់ដើមជាបន្តទៀតឆ្វេងស្ដាំរបស់កីឡាករចិនបោបាទអ្នកថតនេះថតបណ្ដើបាទនេះបាទសម្បកបាទមាត់ទងអារម្មណ៍បាទជាមួយនឹងការប្រកួតអតិទេពនៅតែដើរចូលធាក់ឆ្វេងពីកីឡាករចិនផុតចំហបន្តិចអតិទេពទីយើងវាយក្រោមបាទលូតបោះជង្គង់សងជង្គង់ស្ដាំវិញដោះលេខាងលើព្យាយាមស្រាក់ដៃបាទទាយខាងក្រោមកែងស្ដាំរបស់កីឡាករចិនទល់ជង្គង់ឆ្វេងពីពេជ្រអតិទេពទប់ទប់ទប់ពុកជង្គង់ឆ្វេងព្យាយាមចាប់ខាងលើលោកអញ្ញាកដាលមកញែកអ្នកទាំងពីរទៅកដាលវាយជាបន្តហើយចូលពីពេជ្រអតិទេពធាក់ឆ្វេងចូលពោះលោកឆ្វេងបច្ចាគ្នាបីឆ្វេងចូលពោះវេងស្ដាំសងវិញទាត់ឆ្វេងពីលាវជីងឆាវទាត់ស្ដាំសងពីពេជ្រអតិទេពបាទស្ដាំម្នាក់មួយជើងអតិទេពទាត់ឆ្វេងស្រាលស្រាលទេលោកឆ្វេងខាងក្រោមផុតវាយស្ដាំសងទឹកទី2រឿងរយាលបន្តិចបាទបុកទឹកទី1ហើយវេងស្ដាំរបស់អតិទេពទាត់ឆ្វេងសងទាត់ឆ្វេងថែមបិចអតិទេពទាត់ស្ដាំបីស្ដាំចូលស្ដាំរបស់គេវិញហើយបាទកីឡាករចិនហាក់បីដូចជាដឹងរបៀបនៃការវាយរបស់ពេជ្រអតិទេពអត់សូវចូលទាត់ពីរជើងរបស់អតិទេពទាត់ក្រោមសងទាត់ខាងក្រោមទាត់ឆ្វេងរបស់អតិទេពអាយ៉ាបាទប៉ះផ្ដាប់ការពារដែរបាទទឹកមួយបុកខ្លាំងពេកទឹកពីរចង់ថយកម្លាំងហើយប៉ះផ្ដាប់ការពារលោកអញ្ញាកដាលឲ្យងើបខាងចិនក៏ថយដែរបាទមិនមែនថាបាទស្ទើរកម្លាំងទៅខាងយើងទេព្រោះដាក់បុកទឹកទី1កម្លាំងពេកឥឡូវលោកកញ្ញាកដាកំពុងតែឲ្យកីឡាករចិនមកសម្រួលបន្តិចអត់បញ្ហាទេបាទរួចរាល់ហើយអាចបន្តការប្រកួតបានទឹកទី2ចាប់ដើមជាបន្តទៀតបាទពេជ្រអតិទេពអាចយក3លានបាទពីអ្នកអញ្ញាសម្អាងវឌ្ឍនៈដែរតែយ៉ាងណាបាទបាទនិចបាញ់វិញយកបានហើយចាំពេជ្រអតិទេពទាត់ក្រោមទាត់ឆ្វេងសងពីកីឡាករចិនទាត់ស្ដាំរបស់អតិទេពឆ្វេងស្ដាំសងមកវិញបាទលាវជើងឆាវវិញស្ដាំដោកំដាប់ដៃវត្តអាចឆ្វេងខុសលុតចាក់ជង្គង់ស្ដាំបីឆ្វេងថែមស្ដាំរបស់អតិទេពទាត់ឆ្វេងពីកីឡាករចិនចាក់ឆ្វេងរបស់អតិទេពវាយស្ដាំក្រៀកជាប់អោបចាក់ជង្គង់ស្ដាំរបស់អតិទេពបាត់កែងឆ្វេងសងជង្គង់ស្ដាំរបស់អតិទេពបីឆ្វេងថែមមួយទៀតបាទទឹកពីរមិនងាយស្រួលទេទាត់ក្រោមពីអតិទេពទាត់ថែមមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំពីកីឡាករចិនបាទអតិទេពព្យាយាមបិទមុខ មកចាក់ជង្គង់ឆ្វេងបាទពីលីវជីងឆាវបាទទាស់ជង្គង់តនេះបែរកាច់ដួលរិញទៅទាំងពីរយាយាមបត់កពីលើតែម្ដងបាទពីអភិចអតិទេពលោកអញ្ញាកដាលបាទហាមដែរបាទតនេះទាត់ឆ្វេងពីកីឡាចិនទាត់ឆ្វេងសងពីអតិទេពដើរចូលពីកីឡាចិនទាត់ក្រោមស្រាលស្រាលទាត់ឆ្វេងសងរបស់អតិទេពញាក់ឆ្វេងចូលមុខញាក់ឆ្វេងសងវិញទាត់ស្ដាំរបស់អតិទេពលោកឆ្វេងវាយស្ដាំសងទាត់ក្រោមពីពេជ្រអតិទេពលុតចាក់ជង្គង់កែងថែមមួយទៀតបាទបោះឆ្វេងវាយស្ដាំទាត់ឆ្វេងទាត់ឆ្វេងខាងក្រោមទាត់ស្ដាំសងខាងក្រោមវិញចាប់ទឹកទី2第二回合，刘俊超的改变了一些战术，还是非常有效果的啊！不但用自己中远距离拳法以及近身的膝法啊来控制对方。那么蓝方选手皮查也没有表现像第一回合那么激进。ទឹកចុងក្រោយបានឈានចូលមកដល់ហើយប្រិយមិត្តទស្សនិកជនបាទនេះបាទរូបភាពអង្គការប្រកួតទឹកទី2បាញ់មិញទីទេបាទសម្រុកខ្លាំងបាទតាំងពីទឹកទី1តែទឹកទី2នេះមិនស្រួលទេបាទកីឡាករចិនក៏គេល្អដែរបាទក្នុងនាមជាម្ចាស់ផ្ទះទីទេជួយយាមចូលច្រើនបាទចូលជង្គង់របស់គេតង់នេះបាទចាក់ជង្គង់បាទជួយយាមលេងកែងបាទលេងកែងទឹកទី1បាទកីឡាករចិនចូលទឹក2ហាក់បីដូចជាបាទព្យាយាមវាយប្រយោលពីចម្ងាយវិញបាទអត់សូវចូលលេងកែងគៀកជាមួយអតិទេពបាទព្រោះថាបែកទឹកទី1បាទអញ្ចឹងគេរឿងដកឃ្លាទឹកទី2បាទយើងจะមើលទឹកចុងក្រោយបាទទឹកទី3នេះចាប់ដើមដើរចូលជំទាស់ទៀតចាប់ចាក់ជង្គង់របស់អតិទេពជង្គង់ឆ្វេងសងជង្គង់ស្ដាំបីស្ដាំបីស្ដាំរបស់កីឡាករចិនបាទនេះដាក់គ្រប់ត្រូលអូបាទច្រើនមែនទែនចាប់ទាញកមកចាក់ជង្គង់ឆ្វេងបីសើយរបស់អតិទេពបាត់កែងឆ្វេងសងស្ដាំរបស់អតិទេពទាត់ក្រោមទាត់ឆ្វេងស្រាលស្រាលពីកីឡាករចិនអតិទេពព្យាយាមចាក់ឆ្វេងទប់ទាត់ស្ដាំស្រាលស្រាលដល់ចូលមាត់ឆ្វេងបាទបីស្ដាំមួយទៀតផុតបាទក្រៀកកជាប់បាទព្យាយាមបីបាទកាត់បាទពីការចូលរបស់កីឡាករចិនបាទធាក់ឆ្វេងទប់បាទឆ្វេងរបស់អតិទេពបោះជង្គង់ឆ្វេងពីកីឡាករចិនបីស្ដាំចូលមុខមួយទៀតធាក់ឆ្វេងរបស់អតិទេពបីចូលពោះបីឆ្វេងចូលពោះរបស់អតិទេពជង្គង់ឆ្វេងសងបីស្ដាំអូបាទអតិទេពបាទបីមុខកដល់បាទព្យាយាមបីពោះទាញវាយឆ្វេងកែកមកអូកិច្ចផុតបន្តិចចូលទាត់ក្រោមពីបាទកីឡាករចិនឆ្វេងសងរបស់អតិទេពបីឆ្វេងចាប់ចាក់ជង្គង់ឆ្វេងសងវិញបាទកាត់ត្រង់នេះបាទធ្វើឲ្យអតិទេពបែរយ៉ាងមិនចេះបាទលោកកញ្ញាកដាលអូបាទរបូតថ្មិញបាទថ្មិញការពាររបស់អតិទេពរេពាក់វិញចូលចាប់លេងជង្គង់អតិទេពព្យាយាមវាយក្រោមឆ្វេងស្ដាំចូលមុខដើរចូលជាបន្តចលោឆ្វេងកីឡាករចិនដកឃ្លាបន្តិចឆ្វេងស្ដាំបាទចូលអាចឆ្វេងអាស្ដាំមកដល់ទាត់ឆ្វេងពីកីឡាករចិនអតិទេពដើរចូលអុកកែឆ្វេងវាយស្ដាំវាយពោះជង្គង់ឆ្វេងបាទវាយពោះរបស់អតិទេពបាទជង្គង់សងបាទអុកកែមួយទៀតអូបាទកីឡាករចិនទាត់ស្ដាំចាប់ជើងបានទាត់សងអូយបាទត្រង់នេះយ៉ាងណាចេះបាទលោកកញ្ញាកដាលបាទលោកកញ្ញាកដាលប្រាប់ទៅលើអតិទេពបាទដួលហាមថែមតែបាច់វិញដួលដល់ផុតទាត់ឆ្វេងចូលប្រដាប់ការពារទៀតណាចូលប្រដាប់ការពារតែឥឡូវកីឡាករចិនប្តឹងលោកកញ្ញាកដាលទាត់ទៅទៀតហើយបាទមានប្រដាប់ការពារដែរបាទតែទាត់ចូលចុងជើងបន្តិចបាទអតិទេពបាទគាត់ពិបាកក្នុងការឡើងជង្គង់បាទអញ្ចឹងគឺគាត់មានតែវាយដៃបាទចូលពោះបាទកីឡាករចិនបាទជើងគេរឿងវែងបាទអញ្ចឹងគេបាទគេឡើងជង្គង់មកឆាប់ដល់ជាងបាទឥឡូវអ្នកគ្រប់គ្រងឥឡូវកាតលឿងមួយទៅហើយបាទសម្រាប់អតិទេពបាទគេមានកាតលឿងបាទបើសិនជាកាតក្រហមបាទគឺគេអាចនឹងបញ្ឈប់ការប្រកួតបាទគឺឲ្យចាញ់តែម្ដងតែកាតលឿងនេះបាទគេលើកការពមៀនលើកទី1អញ្ចឹងបាទកំហុសរបស់គាត់2ដងបាទឥឡូវប្រដាប់ការពារនេះចូលវិញបាត់ហើយបាទបាទចូលវិញហើយបាទឥឡូវកីឡាករចិនបាទសងសឹកភ្លាមភ្លាមទៅលើអតិទេពចាប់ចាក់ជង្គង់ពឹបពឹបបាទខឹងចូលគាត់ពីកន្លែងបាទអតិទេពអត់អីដែរបាទសម្រួលលឿនលឿនអាចបន្តការប្រកួតបាន ឆ្វេងស្ដាំចូលកម្រាប់ដៃរបស់កីឡាករចិនតាមវាយស្ដាំរបស់អតិទេពបីឆ្វេងចូលជង្គង់ហោះស្ដាំវិញដល់ចូលកែងស្ដាំរបស់អតិទេពទាត់ឆ្វេងសងចាប់មកវាយកែងស្ដាំផុតហើយចាប់ជើងដល់នេះបាទអស់ហើយ 的30秒钟， បាទទាញសម្រួលដល់កណ្ដាលទឹកចុងក្រោយរបស់អតិទេពទាត់ស្ដាំត្រូវទៀតហ៎បាទអត់អីទេបាទមកមកអាចបន្តការប្រកួតបានឆ្វេងស្ដាំដល់ចូលវាយឆ្វេងរបស់អតិទេពជង្គង់ឆ្វេងសងជង្គង់ឆ្វេងទល់ 顶膝 កែងស្ដាំដូរកែងឆ្វេងគ្រាកបែរមកកែងឆ្វេងកែងស្ដាំរបស់អតិទេពវិញជង្គង់ឆ្វេងពីកីឡាករចិនអតិទេពព្យាយាមបែរមកត្រង់ចាក់ជង្គង់ស្ដាំអូយមួយជង្គង់នេះសើយដល់ចង្ការខាងលើតែម្ដងបាទស្របពេលកីឡាករចិននឹងអោនដែរ 结束。 ចប់ទឹកទី3បាត់ហើយហើយយើងចាំមើលលទ្ធផលទាំងអស់គ្នាបងប្អូន 看点很多啊，在第一 ទឹក 回合 មួយឃើញថាល្អបាទល្អមើលបាទដូរទៅដូរមកទឹក2ទឹក3កីឡាករចិនហាក់បីដូចជា 近身跟刘俊超 គេផ្លាស់ប្ដូររបៀបនៃការវាយបាទគេអត់ដូរកែងបាទទឹកមួយហ៊ានដូរកែងជាមួយអតិទេពបាទ 超的战术 ដល់ពីបែកមកគឺគេ 成功 លេងជង្គង់បាទលេងឆ្ងាយឆ្ងាយវិញទោះអតិទេពពិបាកចូលដែរ 反击 គេចាំកាត់ត្រង់នេះក្រៀកកមកបាទអតិទេពបាទ 并没有像 ព្យាយាមវាយពោះបាទកីឡាករចិន 反倒利用自己的 បាទ 身 高 ទៅវាយមុខអត់ដល់បាទត្រង់នេះពាក់កមកបាទទាត់ក្រោមថែមមួយទៀតដូរកំដប់ដីត្រង់នេះបាទ1 2 1 2ជង្គង់ឆ្វេងជង្គង់ឆ្វេងកែងស្ដាំអុកកែងស្ដាំវិញព្យាយាមនឹងស្វិតស្វាញតែម្ដងបាទបាទកីឡាករចិនមួយមួយបាទគឺធន់ល្អដែរបាទកាលមកប្រកួតបាទនៅទឹកដីកម្ពុជារបស់យើងក៏កម្រនឹងការស្លាប់ដែរបាទភាគច្រើនចាញ់ជះដោយបន្ទុកយើងចាំមើលគូនេះវិញម្ដងបាទត្រៀមប្រកាសលទ្ធផលហើយចាប់គូនេះទៅដល់កីឡាការីរបស់យើងមួយរូបទៀតបាទគឺអេយ៉ានុត 29比28，Judge number one， បាទវ៉ានិចគាត់ឈ្នះហើយបាទចាំមើលយ៉ានុត 29比28，Judge number two，29 to 28。三号裁判29比28，Judge number three，29 to 28。本场比赛三位裁判一致性判定红方胜。For the winner by unanimous decision, win by point, presenting China, the red corner, 刘俊超。 អបអរសាទរទីសាធារណរដ្ឋប្រជាមានិតចិនទទួលបានជ័យជំនះដោយបន្ទុះលើកីឡាករពេជ្រអាទិទេពអបអរសាទរលូជុនចៅ 接下来，掌声有请颁奖嘉宾，峨眉传奇赛事总监李明松先生。 បាទនៅក្នុងអឺនេះផងដែរអ្នកអង្គការសមាវឌ្ឍនៈអគ្គនាយកក្រុមហ៊ុនវឌ្ឍនៈប្រូវរីក៏បានឧបត្ថម្ភលើកទឹកចិត្តទៅដល់កីឡាករពេជ្រអាទិទេពចំនួន51លានរៀលផងដែរបាទ 同时，特别感谢本次大赛的官方合作伙伴邛崃建工建设集团，感谢颁奖嘉宾。 បាទឥឡូវនេះតំណាងអឺមីលីចិនក៏បានជូនមើលបាច់ផ្កាបាទលើកទឹកចិត្តជូនទៅកាន់ពេជ្រអាទិទេពហើយក៏ប្រគល់ជូនពានរង្វាន់ជូនអ្នកដែលឈ្នះអរគុណដល់ក្រុមហ៊ុនវឌ្ឍនៈ Brewery ក្រុមហ៊ុនវឌ្ឍនៈ Brewery គឺជាក្រុមហ៊ុនដែលមានផលិតផលខ្មែរផលិតឡើងដោយខ្មែរដើម្បីសេដ្ឋកិច្ចជាតិ។